សូមអនុញ្ញាតគោរពជម្រាបសួរពុកម៉ែបងប្អូននិងលោកស្រីនិងកញ្ញាទាំងអស់ជាទីគោរពជាទីមេត្រីនៅថ្ងៃនេះមានខ្ញុំនិងអ្នកចៅព័ត៌មានកំសាន្តមួយមកជម្រាបជូនពុកម៉ែបងប្អូនទស្សនានិងសម្រាប់ព័ត៌មាននេះមានចំណងជើងថាមិនទាន់រៀបការទេម៉ាយ៉ានិងគូស្នេហ៍ផ្អែមល្ហែមខ្លាំងហាងគូស្នេហ៍ប្តីពេញពេញមាត់ មកចូលអត្តបទបន្តទៀតក៏សូមពុកម៉ែបងប្អូនជួយចុចសាប់ក្រេបសញ្ញាកណ្ដឹងឡាយនិងស៊ែរដើម្បីទទួលបានព័ត៌មានថ្មីៗពីមួយថ្ងៃទៅមួយថ្ងៃចំណងស្នេហ៍របស់តារាសម្ដែងកូនកាត់អាលម៉ង់ម៉ាយ៉ានិងគូស្នេហ៍កាន់តែស៊ីជម្រៅផ្អែមល្ហែមខ្លាំងអ្វីដែលចាប់អារម្មណ៍ក្នុងនោះគេសង្កេតឃើញថាម៉ាយ៉ា បានហើយគូស្នេហ៍របស់នាងថាជាប្តីពេញពេញមាត់ថែមទៀតផងបើទោះបីជាតារាជាច្រើនបានសម្រេចចិត្តរៀបការនិងមានកូនជាបន្តបន្ទាប់ក្តីតែម៉ាយ៉ាហាក់មិនទាន់ខ្វល់ខ្វាយឬក៏គូរឿងរៀបការតាមប្រពៃណីខ្មែរនៅឡើយនោះទេប៉ុន្តែយ៉ាងណា ចំណងស្នេហ៍របស់នាងកាន់តែផ្អែមល្ហែមដែលជារឿយៗតារាកូនកាត់រូបនេះតែងតែបង្ហាញពីរូបភាពស្អិតរមួតរបស់នាងនិងគូស្នេហ៍ដែលធ្វើឲ្យបុរសមិនតិចតេលួចច្រណែននិងគូស្នេហ៍របស់នាង ម៉ាយ៉ាធ្លាប់អាហារថាមិនមានបំណងចង់រៀបការក្នុងពេលនេះទេអ្វីដែលចាប់អារម្មណ៍កន្លងមកធ្លាប់មានការលេចឡើងព័ត៌មានថាម៉ាយ៉ាស្រឡាញ់ភេទដូចគ្នាតែយ៉ាងណាតារាសម្ដែងរូបនេះហាក់ធ្វើប្រងើយមិនមានការខ្វល់ខ្វាយឬបកស្រាយចំពោះរឿងនោះនៅឡើយ ដោយសាររូបសម្រស់ស្អាតបែបតេទៀងបានធ្វើឲ្យម៉ាយ៉ានៅតែមានទីផ្សារខ្ពស់នៅក្នុងអាជីពសិល្បៈប៉ុន្តែថ្មីៗនេះនាងបានបង្ចាក់ងាកមកលក់ផលិតផលរក្សាសម្រស់តាមអនឡាញបន្ថែមទៀត ចាព័ត៌មានកំសាន្តរបស់តារាសម្ដែងម៉ាយ៉ាក៏មានតែប៉ុណ្ណឹងពុកម៉ែបងប្អូនអរលោកលោកស្រីចានេះខ្ញុំក៏សូមអរគុណរកតាមដានអរលោកលោកស្រីទាំងអស់ផងដែរហើយក៏សូមឲ្យប្រិមិត្តពុកម៉ែបងប្អូនអរលោកលោកស្រីជួយចុចសាប់ក្រេបសញ្ញាកណ្ដឹងឡាយនឹងស៊ែរដើម្បីទទួលបានព័ត៌មានថ្មីៗចាសូមអរគុណសូមជម្រាបលា